យើងបាននិយាយអំពី technology ហើយតែតាក់ទង front end តាក់ទង back end តែបើសិនជាឲ្យ success វិញឲ្យ success ទៅពួកគាត់នេះពេលបច្ចុប្បន្នតើចំពោះ technology ហ្នឹងបងចង់ success គាត់ឲ្យរៀន technology មួយណាដែរព្រោះយើងនិយាយមិញនិយាយការ move technology អញ្ចឹងនិយាយឲ្យចង់ដឹងថាសម័យគាត់ចាប់ផ្ដើមពីឥឡូវទៅថ្ងៃអនាគតតើគួរតែជ្រើសរើស technology ណាឲ្យត្រូវទាំងពីរអ្នកមកឥឡូវ Kevin មុនអូខេខ្ញុំគាត់ថាគាត់គួរតែរៀន stack ដែលមាន JavaScript ទៅបើសម្រាប់ PHP 5ឆ្នាំមុនដែលយើងនៅសកលវិទ្យាល័យ PHP នៅល្បីឥឡូវក៏វានៅល្បីនៅល្អដែរប៉ុន្តែគាត់ថាអានេះតាមខ្ញុំតាមខ្ញុំធ្លាប់ឆ្លងដល់ក្រុមហ្នឹងអញ្ចឹងអាភាគច្រើនគឺគេធ្វើជាមួយ JavaScript stackអញ្ចឹងមិនថាគាត់រៀន back end ឬក៏ front end ជ្រើសរើសយក framework ដែលប្រើ JavaScript អាហ្នឹងគឺល្អហើយម្យ៉ាងវានឹង stack មិនថាវាជាប់ជាមួយនឹង web application ហ្នឹងគឺសឹងថាទៅរហូតទោះបីតែគេ invent អីថ្មីមកក៏វាទៅមិនឆ្ងាយពី JavaScript ហ្នឹងដែរលុះត្រាតែគេ raw language ឬក៏ terms អីថ្មីបើខ្ញុំមើលទៅងាយខ្ញុំឃើញតែគេមាន dino មាន bun មានអីចេញមកថ្មីថ្មីឥឡូវក៏វាអត់ទាន់ថាអាចប៉ុន្តែពួកហ្នឹងចេញមកថ្មីក៏វានៅក្នុង scope របស់ JavaScript ហ្នឹងដដែលតែអញ្ចឹង Yeah JavaScript គឺ the best ហ្នឹងហើយលោកតាដែលថាថាបើយើងទៅរៀនស្អីចង់ machine learning ចង់ស្អីស្អីហ្នឹងតោះតាពិចារណា Python ឬក៏អីផ្សេងទៅបែបនេះប៉ុន្តែក្នុងធានបတ်នេះគឺយើងនិយាយពី full stack អញ្ចឹងខ្ញុំ recommend ទៅលើ JavaScript ហ្នឹងអូខេហ្នឹងហើយជួយបងមានអីបន្ថែមទេនំនាមខ្ញុំជាអ្នកដែលឥឡូវគឺគ្រប់បច្ចេកបងខ្ញុំមកស្រីគឺ JavaScript ដូចអញ្ចឹងយើងនិយាយកាន់ជើង JavaScript តិចតែឥឡូវខ្ញុំអាចវិភាគពី PHP JavaScript អីបន្ថែមចំពោះ project ដែលព្រោះយើង survey ខ្ញុំអាន survey ខ្ញុំធ្លាប់អានទូទាំងពិភពលោកweb server ដែលប្រើ PHPនៅមានច្រើនតែយ៉ាយ៉ាហើយអីបើអញ្ចឹងដោយសារតែវាជា legacy system បាទដូច Facebook ហ្នឹងហើយវាមាន apart ដែលវានៅមាន a legacy system ដែលនៅប្រើ PHP ហីអញ្ចឹងវាអាស្រ័យយើងថាយើងបើយើងចង់ចូល Bitech maybe they still have like PHP for you to maintain អញ្ចឹងណាបាទតែខ្ញុំនៅតែចូលចិត្ត JavaScript ជាងដោយសារតែកណ្ណា JavaScript stack មានន័យថាយើងទាំង back end និង front end យើងប្រើ JavaScript ដូចគ្នាអញ្ចឹងវា easy to go around អីចឹងហើយតែមួយទៀត Node.js runtime performance វាក៏ល្អជាង PHP ដែរតើបាទហ្នឹងហើយហើយអូខេអូខេដែរដែរតោះសិនចាំចប់តែកណ្ណាចូលមកខាង front end គេមានសំណួរថាគួររើស view ឬក៏រើស react បាទចំពោះកន្លែងហ្នឹងគឺពីរហ្នឹងវាសឹងតែស្មើគ្នាក៏ប៉ុន្តែ react វាពិបាករៀនជាងក្នុងលំការដំបូងក៏ប៉ុន្តែបើសិនយើងចេះហើយវាមាន ecosystem built in របស់វាយើងអ្នកដែលប្រើ view គឺដឹងហើយត្រូវរកស្អីអាសិតអធិពីក្រៅមកជំនួយច្រើនបាទ react វាសឹងតែមានbuild-in របស់វាច្រើនដើម្បីជំនួយយើងតែវាពិបាករៀនយល់ពី ecosystem វាអញ្ចឹងចំពោះអ្នក starter ខ្ញុំ recommend ថា view ក៏ប៉ុន្តែវាមាន trade off យ៉ាងម្នាក់ដូចខ្ញុំនិយាយអញ្ចឹងហ្នឹងហើយកាលណាបច្ចេកយើងដែល view យើងអាចបាន plan ល្អយើងរើសអា third party library អីដែលវា poorly maintained ដែលវាអត់ update ទាំងឯងមុខវាមាន bug មានអីកាលណាវា bundle កាន់តែធំទៅវាជា technical debtបើយើងទាំងឯងមកតែបើ react បើសិនយើងធ្វើតាមក្នុងវងវាវាអាចស្រួល maintain ទាំងឯងមកជាអញ្ចឹង view វាល្អសម្រាប់ start តែបើយើង plan មិនត្រូវវាអាចជាទុកទោសទាំងឯងមកបាទយេបាទ Okay បានមិនមានអីចង់បន្ថែមអូខ្ញុំចង់បន្ថែមតែលេខឯងកន្លែង PHP ខ្ញុំឃើញ
ខ្ញុំអត់ដឹងថាតើនៅសាកលវិទ្យាល័យឡើយគេបរិញ្ញជាមួយ JS Tech ដែរអត់ទេបណ្ដៃនៅតែឃើញនិស្សិតយើងភាគច្រើនដែលគាត់រៀនឆ្នាំទី3ទី4ហ្នឹងគឺនៅនិយមប្រើ PHP ណឡៃហ្នឹងហើយទៅណាហ្នឹងគាត់ថាគាត់ខ្ញុំឆ្ងល់ហើយខ្ញុំអត់ដឹងថាហេតុអីអញ្ចឹងឬក៏យ៉ាបាទចំណងយើងក៏ PHP ដែរមែនអត់យើងរៀនគ្រូបរិញ្ញា back end ឲ្យធ្វើ connect មួយ database អីគេ PHP my admin ហ្នឹងក៏យើងនៅប្រើ PHP ហ្នឹងដែរហ្នឹងហើយតែមែនខ្ញុំនិយាយចឹងថា PHP ហួសសម័យ PHP អត់ហួសសម័យវានៅតែល្អហ្នឹងខ្ញុំអត់ចាំទេថានៅរៀនធ្លាប់រៀននៅសាកលវិទ្យាល័យរៀន PHP អត់ប៉ុន្តែខ្ញុំធ្លាប់ទៅរៀនសតខុសខាងក្រៅ PHP តែពេលនោះអត់ដឹងអីទេដឹងតែទៅរៀនខុសនៅខាងក្រៅរៀនទៅគេបរិញ្ញាអីរៀននឹងអញ្ចឹងទៅយេបានរៀន PHP ដែរប៉ុន្តែ PHP វាជំនាន់គេហៅថាអីដើមឆ្នាំ2000ឬក៏កៅជាងហ្នឹងគេជាភាសាមួយដែល cool ដូច JL ហ្នឹងបាទយើងមើលក្នុងរឿង Mark Zuckerberg ដែលគាត់ធ្វើ Facebook អីចឹងគេសូដល់ screen PHP ហ្នឹងមកហើយចាញ់មក cool ហ្មងហ្នឹងព្រោះវាដូច HTML CSS វាអាចទៅសេ logic ឬក៏អីបានហើយ JavaScript កាលហ្នឹងខ្ញុំមិនដឹងថាវាអាចបើជា JavaScript កាលហ្នឹងអាចយកមកធ្វើ transition ឬក៏របៀបធ្វើឲ្យមានភាពរស់រវើកអីវាមិនទាន់អាចធ្វើជា back end ធំដុំដែរឡើយអញ្ចឹងមានតែ PHP ឯងកាលហ្នឹងហ្នឹងហើយតែនេះគណៈការគិតរបស់ខ្ញុំដោយសារខ្ញុំមើលអារឿងអញ្ចឹងខ្ញុំគិតចឹងដល់ពេលចាស់ស្ដាញ់ប្រហែលជាវាអញ្ចឹងហ្នឹងហើយតែឥឡូវគឺដឹងថា JavaScript វាធំបាទអូខេហ្នឹងហើយឥឡូវយើងបានក្បោះក្បាយទៅតាមចំណុចនេះចង់បន្ថែមបន្តិចទៀតយើងក្នុងនាមជា full stack developer យើងដឹងហើយដូចយើងនិយាយមិនអញ្ចឹង technology តែងតែ update អញ្ចឹងតើយើងធ្វើម៉េចទៅដើម្បីឲ្យយើងរបៀបថាយើង stay របៀបថា up to date ទៅលើ technology ហ្នឹងដើម្បីឲ្យយកមក update មួយវាហាក់ទោះជាយើងបើយើងមិនយល់ប្រើក៏ជាចំណេះដឹងយើងដែរតើមានជា tip អីដើម្បីឲ្យគាត់យកទៅប្រើដើម្បី stay របៀប last trading ចឹងណាដូចយើងនិយាយមិញចឹងតកតងទៅនឹងព័ត៌មានបងនិយាយមិញតកតង Golang វាអាចនឹងកំពុងតាគេមូក្រុមហ៊ុនជាច្រើនមូមកហើយអញ្ចឹងតាព័ត៌មានទាំងអស់ហ្នឹងអាចយើងអាចទៅហៅនៅណាបានអញ្ចឹងណាអាហ្នឹងជាអ្វីដែលខ្ញុំចង់បន្ថែមទៅលើចំណុចនេះKevin មុន Kevin ចេញបោះច្រើនទីមកស្ងាត់ហ្នឹងខ្ញុំចៃដល់មួយថ្ងៃតែអូខេរណៈចង់សួរថាតើធ្វើម៉េចឲ្យខ្លួនឯង keep ខ្លួនឯង up to date ដោយតែ technology គេធ្វើ up to date អញ្ចឹងណាហ្នឹងហើយរបៀបចឹងអូខេអានឹងតើប៉ັດវាមិនតើ IT វាសឹងតែគ្រប់មុខវិជ្ជាគ្រប់ជីវិតរស់នៅគឺយើងត្រូវ up to date បើយើងមើលប្រជាជនគេនៅប្រទេសអភិវឌ្ឍន៍ទោះបីគេដល់ចំណាស់ចិត្តនិយាយទៅឲ្យតែនៅមានដង្ហើមអញ្ចឹងគេតែងតែ keep ខ្លួនឯង learning ដើម្បីខ្លួនឯងនៅក្មេងទាន់សម័យហើយអាចតាមទាន់ស្ថានភាពពិភពលោកឬក៏សង្គមបច្ចុប្បន្នអញ្ចឹងដូចគ្នាដែរនៅក្នុង IT ក៏វាអត់ខុសគ្នាដែរសង្កត់ថាក្នុង IT យើងត្រូវរត់ឲ្យលឿនជាងអាមនុស្សធម្មតាយ៉ាងទៀតព្រោះអីបច្ចេកវិទ្យានឹងវាដើរលឿនអញ្ចឹងហ្នឹងយើងអាចក្តោបទាំងអស់បានទេបើស្អីយើងធ្វើគឺយើងធ្វើចាញ់ពី feel របស់យើងខ្លួនឯងយល់ថាអត់ដល់ចាក់ស្ដែងដូចខ្ញុំរងថ្ងៃខ្ញុំធ្វើលើ Springboard Java ច្រើនអញ្ចឹងគេថា Springboard ឥឡូវគឺធ្វើដល់ version ម៉ានហើយ Java JDK ហ្នឹងវាដល់ version ម៉ានហើយវាមាន function ឯខ្លះដែលបាន update ឬក៏អីអញ្ចឹងយើងមានសិក្សាក្នុង scope របស់យើងហើយផ្សេងយើងចង់ load ទៅ line ផ្សេងទៀតហ្នឹងមានយើងរៀងត្រូវការលះបង់ពេលវេលាខ្លួនឯងបន្ថែមឧទាហរណ៍នៅខាងក្រៅខ្ញុំអាចឆ្លាញ់ Python ហើយខ្ញុំចង់មើលទៅលើការធ្វើ Telegram bot ឬក៏អីផ្សេងមួយចំនួនទៀតតើតោងនឹង technology ខ្ញុំចង់រៀនថ្មីអញ្ចឹងអាហ្នឹងតើខ្ញុំចំណាយពេលបន្ថែមអីអញ្ចឹងបើសិនជាខ្ញុំអត់ចង់ទេថាខ្ញុំចង់បដោតទៅលើ Java ទេអូខេខ្ញុំនៅតែប៉ុណ្្នឹងទៅឬក៏អីចឹងហ្នឹងហើយសម្រាប់ជំនាញផ្សេងទៀតយើងចង់កដោបដែរប៉ុន្តែបើយើងកដោបខ្លាំងពេកធំពេកវាទៅជាគេហៅ burn out វាយើងឃើញអូម្នាក់នេះគេចេះ Flutter អូម្នាក់នេះគេចេះ Android អូគេចេះ iOS ទៀត
ពួកគេចេះច្រើនមែនឬក៏អ្នកខ្លះគាត់ talent ហ្មងគាត់រៀនអីឆាប់ចូលឆាប់បានគាត់អាចទៅអញ្ចឹងបានទាំងអស់ហ្នឹងវាជាសមត្ថភាពមួយគេហៅ gifted គាត់ខ្លាំងអញ្ចឹងហ្មងអញ្ចឹងបើយើងដែរយើងមិនដឹងយើងអន់ឬអីបន្តែចុងការពីអា DNA អញ្ចឹងមកវាអញ្ចឹងយើងត្រូវទទួលយកអញ្ចឹងតែបើយើងអត់ទេយើងចង់ជំនះព្រមលិខិតអូខេយើងចំណាយពេលតិចទៅយើងក៏នឹងលះបង់ទៅហើយយើងទៅទៅហ្នឹងអឺខ្ញុំដូចជាមានប៉ុណ្ណឹងហ្នឹងហើយហើយបងមាននេះបន្ថែមទេអឺចំពោះខ្ញុំគឺអឺនិយាយថា technology វា update ដល់ហ្នឹងជាសកម្មភាពមួយដែលយើងទទួលស្គាល់អញ្ចឹងហ្នឹងហើយក្នុងនាមយើងជាអ្នក IT អ្នកអឺ full stack ក្នុងបរិបទនេះគឺទីមួយយើងត្រូវស្វែងរកនៅ community អូខេចឹងបើសិនជាយើងលេង social media គេមាននៅ page គេមាននៅ group community គេមាននៅព័ត៌មានដែលចោះតាក់ទងទៅនឹងអ្វីយើងចាប់បរោះចឹងឧទាហរណ៍អូខេនៅលើ JavaScript runtime ពីមុនយើងមាន node តោះមកគេចេញ dino គេចេញឲ្យទៀតឧទាហរណ៍អូខេ package management ពីមុនគេមាន npm តោះមក yarn តោះមកគេ npm npm ហ្នឹងហើយយ៉ាវាដេញជើងគ្នាក៏ប៉ុន្តែនិយាយទៅដល់ថាអីតែចេញហ្នឹងវាក្នុងរង្វង់អីគេយើងតបប្រាអញ្ចឹងយើងដឹងថាវាស្តៀងអីអីទេអញ្ចឹងនៅពេលវាចេញថ្មីយើងនឹងដឹងព័ត៌មានអូខេគេ share ពីអីពី tip អីពីវាអញ្ចឹងយើងត្រូវស្វែងរកនៅ community ដើម្បី join យើងត្រូវមាន passion ទៅលើហ្នឹងអូខេបាទពីមុនមកពេលមិនទាន់មានអា community ហ្នឹងអ្នកដែលគាត់ចូលចិត្ត tech អីក៏ចូលចិត្តទិញទស្សនាវដ្តីកាសែតអីតើតើមិនថេកមើលកាតតនចំនួនទស្សនាវដ្តីទូរស័ព្ទទីក្រុមកុំព្យូទ័រអូតូមេនហ្គេមថ្មីខ្ញុំចូលចិត្តតែមើលក្នុងហ្នឹងហើយដឹងពីក្នុងហ្នឹងតែបើខ្ញុំស្គាល់ Assassin's Creed តាមរយៈទស្សនាវដ្តីទូរស័ព្ទហ្នឹងហើយតែរត់ឃើញហ្នឹងទៅណាគួរស្ដាយតែអីខ្ញុំចង់ cover មិញគឺយើងត្រូវមាន passion លើហ្នឹងយើងមាន interest លើហ្នឹងយើងរក page រក community រក group ដូចអី join នៅក្នុងហ្នឹងហើយយើង participate ក្នុងហ្នឹងអានឹងវាស្តៀងតែយើងដេញសេរី iPhone យើងមើលចាំមើលថ្ងៃ release ហើយយើងមើលគេ release គេ WC WDC ហ្នឹងហើយគេ release feature មកអីក៏ដឹងដែរអូអីកាសោទំនើបជាងមុនទៀតអីវាស្តៀងតែគ្នានឹងក្នុង technology វារៀងស្មុគស្មាញវាអត់ entertain ដែរវាអត់សុវ័យដូចអាយើងទៅមើលរបស់នឹងអានឹងវាយ៉ាពីចឹងចឹងអូខេហើយមកទៀតយើងអត់ sometime អត់ទេបងលើវាថាខ្ញុំក៏ចង់សួរបញ្ជាក់តើបងអាច mention community មួយឬក៏ពីរដើម្បីឲ្យគ្នាយើងសួរទៅ join បាននេះអូអឺជប៉ុននៅយើងគឺអឺបច្ចុប្បន្នដូចជារតនៈខ្ញុំអីហើយមានច្រើនគ្នាទៀតដែលមានជាបង្កើតជា coding content software engineering content ដែលអាច follow ទៅហើយគេមានជាក្រុម community ដូចជាយើងតើឯមុន coder coder ក៏មានដែរហើយយេហើយក៏នៅ page បរទេសក៏គេមានជាគេហៅថាដូចជា hacker new ដូចជា tail school អីខ្ញុំតបឃើញក៏គេចោះច្រើនគេទៅ say at about the medium ឯច្រើនពីអ្វីដែលមានថ្មីថ្មី tip ថ្មីថ្មីគេចែករំលែក concept ឯថ្មីថ្មីនឹងដើម្បីដឹងពីព័ត៌មានតែអ្វីដែលសំខាន់បំផុតខ្ញុំចង់សិកត់ធ្ងន់ហ្នឹងអីដែលមានថ្មីថ្មីវាងើបរហូតវាមានរហូតតើដើម្បីត្រៀមខ្លួនទទួលយកអស់ហ្នឹងយើងគួរមានអីគេអញ្ចឹងអ្វីដែលសំខាន់ដល់មួយគឺគេថា master the basics ពីយើងដឹងយើងមាន goal យើងមានអូខេយើងច្បាស់ទៅលើ HTML CSS JavaScript អញ្ចឹងអីដែលថ្មីថ្មីហ្នឹងគឺវាបេះទៅលើអាហ្នឹងតែបាទយើងដឹងពីអ្វីជា cloud computing អ្វីជា web server អ្វីជា client ពេលយើងមានអាមូលដ្ឋានគ្រឹះមួយហើយយើងទៅចាប់យកអាថ្មីថ្មីគឺវាអត់បាក់ទេដែរយ៉ាយហ្នឹងហើយអានឹងជាអ្វីដែលពួកខ្ញុំតែងតែ mention នៅក្នុង podcast ទាំងអស់ថាយើងគួរទៅចាប់ផ្ដើមបើសិនយើងចាប់ផ្ដើមយើងគួរទៅចាប់ផ្ដើមឲ្យល្អសុខចិត្តចំណាយពេលបន្តិចនៅពេលចាប់ផ្ដើមហ្នឹងដើម្បីងាយស្រួលនៅពេលដែលយើងមកធ្វើការព្រោះដូចយើងដឹងហ្នឹង technology គឺអត់នៅមកកន្លែងទេបើយើងនៅមកកន្លែងគឺយើងបាត់បង់ឱកាសច្រើនមែនទែនអូខេអឺខ្ញុំអត់មានអីបន្ថែមទេតើតោងទៅនឹង community ហ្នឹងអឺខ្ញុំអត់មានអី
មានទេអូខេអញ្ចឹងយើងបញ្ចប់ចំណុចនេះត្រឹមហ្នឹងយើងចូលចំណុចបន្ទាប់ហ្នឹងហើយចំណុចបន្ទាប់តាក់ទងទៅនឹង challenge and mindset ក្នុងនាមគាត់ទើបតែចាប់ផ្ដើមអញ្ចឹងតើបទពិសោធន៍បងឬក៏ Kevin តើយើងគួរតែធ្វើម៉េចដើម្បីឲ្យយើង stay motivate ហើយនឹងធ្វើម៉េចអារម្មណ៍យើង mindset យើងផ្ដោតទៅលើអាហ្នឹងឲ្យបានទៅដល់គោលដៅអញ្ចឹងណាអាចជួយចែកមេលែកទៅនឹងចំណុចបន្តិចបានទេពួកឯងបើតាមបទពិសោធន៍ពេលខ្លះនៅពេលដែលយើងចាប់ផ្ដើមដំបូងហើយយើងពិបាកយើងក៏ជាចង់បញ្ចប់វាចង់ទៅធ្វើអីផ្សេងឲ្យដូចអ្នកដែលគាត់ហ៊ាន back end អញ្ចឹងគាត់ពិបាកពេលគាត់ទៅចាប់ front អញ្ចឹងទៅអញ្ចឹងមានអីជា idea ដើម្បីធ្វើឲ្យគាត់នៅតែ stay motivate ខ្លួនឯងទៅចាប់អាហ្នឹងឲ្យបានណាព្រោះអ្នកខ្លះគាត់អត់មាន talent ទៅលើខ្លួនឯងមានទេតែគាត់ថាឆាប់ចុះចាញ់ពេកអញ្ចឹងទៅគាត់បាត់ឱកាសដែលគោលដៅរបស់គាត់អញ្ចឹងទៅអញ្ចឹងមានអីចង់ចែកម្លេចក្នុងចំណុចនេះពួកឯងដូចថាតើគ្នាយើងធ្លាប់សិតធ្លាប់បានឆ្លងកាត់ចំណុចហ្នឹងអស់ហើយខ្ញុំជឿថាអាចនឹងមានផ្លូវដែលធ្លាប់ជួបនៅការរៀនត្រប់រៀនត្រប់អីចឹងណាអូខេបងចាប់ផ្ដើមពីខ្ញុំមិនអូខេដោយសារតែអានឹងប្រកាសពីមុនគឺខ្ញុំចង់តែម្ដងប៉ុន្តែវាតែតងទៅនឹងការរៀនតែតងទៅនឹងការធ្វើការវិញតែវាស្ទៀងអារម្មណ៍គឺស្ទៀងគ្នាចឹងបែរថានៅពេលជួបឧបសគ្គឬក៏អារម្មណ៍ធ្លាក់ចុះបាត់ motivation អីចឹងគឺចង់រត់គេចឬក៏ទៅធ្វើអីថ្មីអីចឹង start អីថ្មីបើតាមខ្ញុំគិតវាទីមួយវាអាចកតាអាយុឬក៏កតាវ័យដែរឧទាហរណ៍តាមវ័យ18ទៅ25វាជាបើស្អីយើងអាននៅក្នុងជីវវិទ្យាវាគេហៅឈាមរាវតែក្មេងឈាមរាវឬអីចឹងបណ្ដាយើងឈាមរាវយើងមិនស្ទីលទៅវាយគ្នាឬអីតែយើងឈាមរាវនៅក្នុងគេហៅយើងអត់តន់គ្រប់គ្រងអា mental របស់យើងបានល្អដូចនៅពេលយើងឡើងដល់វ័យនេះហើយយើងទៅមើលសិស្សប្អូនឬក៏អ្នកដែលគាត់ចប់ពីសកលអញ្ចឹងយើងមើលភាពធន់ឬក៏បើយើងមើលភាពធន់ឬក៏ការដាក់ការងារឬក៏អីមួយគឺហើយឬក៏ភាពម៉ត់ចត់ឬក៏អីអញ្ចឹងអត់តន់ដល់កម្រិត senior ឬក៏ដែលចាស់ទុំអាយុអ្នកអាយុ27 28ឡើងឬក៏30អីគាត់នឹងមានការខ្វះចន្លោះឬក៏ភាពធន់របស់គាត់នឹងជួនកាលគាត់ធ្វើទៅគាត់និយាយទៅយើងដឹងហើយអ្នកណាខែក្មេងហ្នឹងហើយក្មេងអញ្ចឹងវាអាចតាក់ទងមួយនឹងវ័យដែរប៉ុន្តែបើយើងអាច overcome អានឹងបានន័យថាយើងអាចផ្លោះអានឹងរួចហើយយើងអាចជំនះអានឹងបានកំឡុងពេលយើងអាយុ20ជាងឬក៏19ឬក៏20ជាង20ស្ដាងហ្នឹងយើងមានយើងចាស់ទុំមុនអាយុគឺល្អមែនតើអាហ្នឹងយើងអាចរពន្លឺនៃជីវិតរបស់យើងឆាប់ឃើញហើយល្អកុំឲ្យដូចយ៉ាងខ្លះគេហៅ late bloomer មានន័យថាអាការរីករបស់គាត់ហ្នឹងគឺវាយឺតអញ្ចឹងពេលខ្លះអូខេយើងបន្តថាវ័យចុះប៉ុន្តែពេលខ្លះវាតកតងនឹងអតចរិតយើងហ្មងវាមកអញ្ចឹងហ្មងតែនៅពេលដែលយើងឆ្លងកាត់យូរច្រើនទៅដល់គេហៅអាវ័យ25ឡើងឬអីអាហ្នឹងគេហៅចាប់ដើមវ័យនឹងថឹងហើយនឹងថឹងចិត្តនឹងថឹងហ្នឹងអីគឺយើងអាចធ្វើអីទោះបីយើងចង់យើងចង់បដោតពីមានអា mindset មួយទៀតថាអូខេយើងចង់សំលុយយើងចង់ធ្វើនេះធ្វើនោះហើយយើងមានកោដដៃធំឬអីចឹងវាធ្វើឲ្យការបដោតរបស់យើងកាន់តែល្អប៉ុន្តែនៅពេលយើងនៅបើស្អីយើងនៅក្មេងយើងអត់តមានអីច្រើនយើងអត់តមានអាគេហៅថាកោដដៃហ្នឹងឯងអត់តមានសម្ពាធអត់តមានអីការ focus យើងពេលខ្លះយើងគេថាអូ it's okay រហូតទៅអីចឹងប៉ុន្តែយើងមិនអាចខ្ញុំនិយាយតដែរអញ្ចឹងគឺយើងអាច overcome បានអាហ្នឹងគឺយើងអាចធ្វើការ focus ឬក៏អីបានហ្នឹងប្រហែលតែវាតាមប្រភេទមនុស្សដែរហ្នឹងហើយប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំខ្លួនឯងហ្នឹងគឺបានឆ្លងកាត់អាហ្នឹងអញ្ចឹងខ្ញុំគេថាវាអត់ល្អហ្នឹងហើយបើសិនជាមានសិស្សប្អូនឬក៏អីគាត់កំពុងតែក្នុងវ័យឧទាហរណ៍20គាត់20ស្ដាង21 22អីអាចដើរតួជាមនុស្សចាស់ទុំឬក៏ធ្វើអីចង់ focus យកភាព professional ដាក់ខ្លួនហ្មងហើយលះបង់ការកំសាន្តនៅខាងក្រៅបានគឺល្អមែនតើអញ្ចឹងគឺ27 28គឺគាត់នឹងឃើញខ្លួនឯងជាមនុស្សមួយគេហៅថាដើរមុនគេដែរក្នុងចំណោមមិត្តភ័ក្តិនិងខ្ញុំហ៊ានតានេះយ៉ាអូខេប៉ុនមានពីខ្ញុំប៉ុណ្ណឹង
ហ្នឹងហើយចុះបងតារាមាននេះបន្ថែមអឺបាទគាត់ចែករំលែកមិញគឺល្អត្រូវចំណុចហ្នឹងយើងក៏មានចំណុចចាស់ទុំក៏ប៉ុន្តែបើបកមកអឺបញ្ហា technical ដែលយើងជួបគឺឥឡូវខ្ញុំសុំបន្ថែមលើផ្នែក technical អញ្ចឹង honestly ស្មោះត្រង់ទៅខ្ញុំក៏ធ្លាប់បោះបង់អីច្រើនដែរអីខ្ញុំបោះបង់ច្រើនបុតគឺ project ខ្ញុំមាន project ច្រើនធ្វើ game ទូរស័ព្ទ game អីខ្ញុំ try ធ្វើ mobile game ធ្វើ game អីក៏ដោយលើ web អីខ្ញុំបោះបង់ចោលច្រើនជួនកាលអង្គុយ design asset អីធុញទៅយូរចំ game លេងតំណងពេលលេងរបស់គេឃើញទេសភាពស្អីស្អាតតាមពិតអង្គុយគូ asset យកមកដាក់ផ្គុំចូលគ្នាអង្គុយចាប់ឆ្អឹងចាប់អី character មកមូបានស្មូសធុញបណ្ដោយក៏ចេញទៅទៅផងតិចបោះបង់ចោលតិចតែខ្ញុំធ្វើបានមួយគត់ធ្វើបានអាស្ដៀង Flappy Bird អាហកចូលឡើងចូលឡើងធ្វើតែមួយ game គត់ខ្ញុំអត់ធ្វើការជា game developer មកតែខ្ញុំ at least ខ្ញុំ compose លំដែរបានមួយ game គត់តែឥឡូវខ្ញុំលេងប៉ះអឺតមកឥឡូវយើងបកមករឿងវិញតទៅនឹង full set ទៅនឹងអីក៏ដោយ challenge ដែលយើងជួប technical ហ្នឹងចុះឲ្យខ្ញុំរៀនបានគឺអឺពេលដែលយើងធ្វើយើង overthink យើង overplan ខ្លាំងពេកយើងគិត detail គិតអីខ្លាំងពេកអញ្ចឹងវាធ្វើឲ្យយើង direct ទៅលើអាផ្លូវទូចមួយនៅលើផ្លូវធំហ្នឹងវាថាយើងធ្វើបច្ចុប្បន្នយើងដើរលើផ្លូវធំពីដើមដល់ចប់យើង planសាមញ្ញសិនឥឡូវយើង plan ទៅផ្លូវធំហ្នឹងយើងកំពុងដើរហើយយើងត្រូវចូលអាផ្លូវទូចហ្នឹងដើម្បី detail លើអាផ្នែកទូចទូចមួយហ្នឹងយើង overthink ពេកឧទាហរណ៍ដោយករណីធ្វើ game មិញចឹងយើងគិតច្រើនពេកយើងចូលអាផ្លូវទូចចាំពេកវាធ្វើឲ្យធុញឡើងធុញឡើងដូចហ្នឹងគេយើងដើរផ្លូវទូចចូលទៅវាអត់ចេញលទ្ធផលភ្លាមទេវាកាន់តែ track down អូខេឥឡូវពង design characterចុះ character នេះអត់សូវស្អាតបន្ថែម detail តិចទៀតទៅឥឡូវធ្វើ front end ចុះមក design នេះអត់សូវទំនងឥឡូវឃើញ idea ថែមថ្មីទៀតធ្វើថែមទៀតចុះបតុងនេះអត់សូវស្អាតអត់ចាំងពណ៌អត់អីចែកទៅអត់មាន animation ថែមទៅលើទៀតអឺចឹងហើយគឺភីយមថៃដែលសម្ញាញ់មុនហើយ stick ទៅកាន់អា plan overall របស់យើងកាលណាយើងធ្វើអីបានលទ្ធផលចេញមកតិចតូចមែនតែវាធ្វើឲ្យយើងមានអារម្មណ៍សុបាយចង់ធ្វើទៀតតែបើយើងធ្វើហើយវាអត់ចេញលទ្ធផលវានៅតែទៅ error ទៅគឺយើងចាប់ដើមធុញឯងអញ្ចឹងមានថា start simple ចាំបរិវាតទៀតកុំ overthink កុំគិតស្មុគស្មាញពេកទៅដបងណាយ៉ាអញ្ចឹងខ្ញុំចាំពាក្យគ្រូខ្ញុំមួយគាត់ថា release version 1ឲ្យបានសិនទៅហើយចាំរឿងសេរីសរងហ្នឹងធ្វើទៅ version 2ឲ្យទៀតបាទហ្នឹងវាដូច strategy របស់ចិនអញ្ចឹងចិនអត់ខ្វល់រឿងថាស្អីណា perfection នេះធ្វើម៉េច release ហើយប៉ូលាទៅតាមក្រោយទៀតធ្វើយើងមើលតើ Microsoft Windows នៅ Windows 1.0 bug មកកណោតិចតិច kernel crash kernel panic up perfect like nothing is start ត្បូង nothing is perfect Google ក៏តាមដងថ្ងៃហ្នឹងក៏គេ patch ក៏គេ update ឡើងរាប់សិបឆ្នាំមកបានប៉ុណ្្នឹងបាទហ្នឹងហើយអឺចាំមិនចង់បញ្ជាក់បន្តិចមិនមែនតែចិនទេសូម្បីតែខ្ញុំធ្លាប់ធ្វើការជាមួយកូរ៉េក៏គេធ្វើដូចគ្នាដែរធ្វើម៉េចឲ្យមាន version 1សិនយើងកុំតាន់អាស្រិចចង់បាន perfect បើយើងចង់បាន perfect ហ្មងគឺអត់ងាយទេវា take time មែនតើអញ្ចឹងគេព្យាយាម release version 1ហើយគេធ្វើម៉េច update បន្ត update ទៀតបើសិនជាវាជា feature មួយដែលល្អអញ្ចឹងតែបើសិនជាគេមើលទៅឃើញវាមិនមានសក្តានុពលសម្រាប់អ្នកប្រើប្រាស់ទេគេប្រកាសជាភុះវាធ្វើនឹងសិនអីចឹងទៅអាហ្នឹងអាចដូចថាប្រសេសបោះខាងកូរ៉េក៏ស្រៀងគ្នាដែរហ្នឹងហើយខ្ញុំការខ្ញុំនៅក្មេងខ្ញុំចូលធ្វើប្រងខ្ញុំអត់យល់ទេខ្ញុំអត់យល់ចំណុចហ្នឹងឯងពេលដាក់ការងារទូចមួយខ្ញុំធ្វើបើថាថាសតែមួយខ្ញុំធ្វើដល់10ហ៎ដូចថាយើងចង់ឲ្យវា the best ហើយចុះវាឆាប់ខ្លាំងមែនតើអញ្ចឹងពេលដែលអ្នកដែលគាត់មេនេយើងគាត់អាចនឹងយល់ថាអូមិនយើងធ្វើការយូរម៉េចមិនបើយើងការងារទូចធ្វើយូរម៉េចមកពីយើងអត់ដឹងយើងចង់ធ្វើឲ្យវា perfect យើងទៅមើលអាចំណុចខ្វះខាតដែលគេមានណាយើងអត់បដោតទៅលើអាចំណុចបញ្ហាដែលមិនឲ្យធ្វើទេតែយើងទៅបែរទៅអាផ្សេងអញ្ចឹងទៅវាធ្វើឲ្យយើងការងារយើងវាកាន់តែធំទៅធំទៅតែសួរថាតើល្អអត់ល្អគឺយើងចង់ជួយឲ្យវាល្អប៉ុន្តែបើសិនជា
និយាយពី management វិញគឺអត់ល្អទេព្រោះឲ្យយើងត្រូវដឹងថាតើការងារណាវា urgent អាណាដែលវាមិន urgent យើងត្រូវបែងចែក priority វាឲ្យច្បាស់ហ្នឹងហើយអញ្ចឹងអានេះក៏ជាបញ្ហាដែលខ្ញុំឆ្លប់ជួបដែរហើយដូចបងនិយាយមិនអញ្ចឹងបើយើងចង់ធ្វើម៉េច stay ខ្លួនឯងឲ្យអាចដើរទៅលើផ្លូវនឹងបានយូរយើងកុំគិតធំពេកគិតឥឡូវវាថាមក target មក target អីចឹងបើវាធំពេកយើងមិនបាច់យកផ្នែកទូចទូចហើយយើងធ្វើម្ដងមួយ step ម្ដងមួយ step អញ្ចឹងទៅវាអាចធ្វើឲ្យយើងបាក់ទឹកចិត្តទេពេលយើងធ្វើអត់បានអីចឹងណាហ្នឹងហើយយើងបានក្បោះក្បាយហើយទៅត្រង់ចំណុចនេះហើយយើងចូលចំណុចបន្ទាប់មកទៅហ្នឹងហើយយើងនិយាយអំពីចំណុចបន្ទាប់យើងនិយាយអំពី career opportunity អញ្ចឹងខ្ញុំអត់ចង់ដាក់ជាសំណួរចង់ឲ្យគ្នានិយាយមតិយោបល់រៀងខ្លួនហ្មងទៅម្នាក់ម៉ាប់ម្នាក់ម៉ាប់ទៅត្រង់ចំណុចនេះហ្មងហ្នឹងហើយសូមខេវិនមុនអញ្ចឹងដោយសារ full stack វាសឹងថាយើងចេះគ្រប់យ៉ាងអញ្ចឹងខ្ញុំគិតថា opportunity គឺខ្ពស់ហ្នឹងហើយតែប៉ុណ្្នឹងឯងបើយើងចេះ full stack សឹងថាយើងតែកន្លែងណាក៏បានប៉ុន្តែបើសិនជាកន្លែងខ្លះគេរើសគេហៅថាឧទាហរណ៍ senior front end ឯងគេអាចនឹងពិចារណាដែរfull stack បើយើងធៀបមួយពាក្យទៅទៅគេហៅថាអីគេmaster of check of all thread master of none check check of all thread ចឹងដូច check of all thread ចឹងស្អីស្អីក៏ខុសស្នាបានស្អីក៏ប្រូចប្រាច់បានអញ្ចឹងដល់ពេល master of one master of none អូ master of none master of none ហ្នឹងគឺអត់មាន specific ខាងអីមួយអញ្ចឹងបើបណ្ដាជាទូទៅ full stack គឺវាល្អហើយយើងអាចសង្កថាចង់រកការងារអីក៏បានដែរមិនតែបើដូចខ្ញុំនិយាយមិនអញ្ចឹងឧទាហរណ៍ជាក់ស្ដែងចូលថាក្រុមហ៊ុនគេរើស Android developer យើងជា full stack ក៏យើងអាចធ្វើបានដែរតែគាត់ថាបើសិនជាម្នាក់ទៀតគាត់ expertise 3ឆ្នាំលើ Android ហ្នឹងគេប្រកាសទៅយក3ហ្នឹងវាអាហ្នឹងវាស្ដៀង8ទូទៅហ្នឹង8អាចទៅដែរហ្នឹងហ្នឹងប៉ុណ្ណឹងប៉ុន្តែគាត់ខ្ញុំថាអីគេ career ហ្នឹងគឺវាមាន opportunity ខ្ពស់ក្នុងការរកការងារធ្វើព្រោះយើងដឹងគ្រប់ច្រងច្រោយច្រើនបាទអរគុណហើយអញ្ចឹងបងតារាមានអីបន្ថែមតាក់តងចាំលោតលត់អីគេមកអត់ថ្មកាអត់អីតោះទៅទៀតបាទតាក់តងនឹង career path នឹងនឹងឲ្យវាខ្ពស់សម្រាប់ full stack developer ហើយយើងមានឱកាសច្រើនជាងគេនៅក្នុងក្រុមហ៊ុនកន្លងទៅអ្វីខ្ញុំធ្លាប់ជួបឧទាហរណ៍គាត់ធ្វើ senior front senior back អីក៏គាត់ចេះ full stack ដែរក៏ថាក្រុមហ៊ុនហ្នឹងវា specific ក្រុមហ៊ុនធំហ្នឹងទៅគេចង់បែងចែក responsibility ទៅជាវាអាស្រ័យទៅលើ philosophy របស់ក្រុមហ៊ុនហ្នឹងក្រុមហ៊ុនខ្លះគេអត់ចង់ឲ្យមាន full stack ទេគេចង់ឲ្យបែងចែកគ្នាតាំងដោយសារតែខាង back end front end នេះ point of view perspective គឺផ្សេងគ្នាអញ្ចឹងជាងការកុំខ្លះគេអត់ចង់ឲ្យការងារ front ហ្នឹងវាប៉ះពាល់ដល់ការគិតខាង back end ហើយក៏អត់ចង់ឲ្យការគិតរបស់ back end ទៅបានអា front end មក influence ដែរជាងគេបែងចែកតែតែកុំខ្លះទៀត philosophy គេផ្សេងនេះតែគេថាបើសិនជាមនុស្សហ្នឹង cover បានអស់ការ communication នៅក្នុង team អីហ្នឹងដូចថា mostly បញ្ហាក្រុមហ៊ុនគឺនិយាយស្ដាប់គ្នាអត់បានបញ្ហាគឺមិនចេះដោះស្រាយមួយគ្នា miscommunicate ជាបញ្ហាធំបងអញ្ចឹងគេគិតថាអ្នក full stack គឺអាច at least អាចសម្រួលការណែនាំនៅក្នុង team នៅក្នុងអីអាច handle ការងារមួយចំនួនដែលទាមទារ full stack expertise ហ្នឹងអញ្ចឹងយ៉ាគឺវាឱកាសយើងវាគួរសមដែរនៅក្នុងការធ្វើការជា career របស់យើងហើយអ្នកខ្លះក៏ចេញពី full stack ទៅគាត់ទៅធ្វើ develop ធ្វើអីគាត់កាន់ infrastructure កាន់អីក៏ធម្មតា career ទៅបន្តទៀតដូចជាទៅធ្វើ AI ធ្វើ develop ធ្វើអីក៏មិនមែនអ្នក background on តែទៅធ្វើបានយ៉ាទៅ cover ទៅអូខេបាត់ hostel ទៅណាញ៉ាំបាត់ hostel ដែរអូខេគេមានបញ្ហាបច្ចេកទេសតិចតទៅទៅនឹង recorder តែអី recovery វិញហ្ន
ហ្នឹងហើយអឺមិញដល់ណាហើយមិញយ៉ាងចប់ពីយ៉ាង career opportunity ហ្នឹងខ្ញុំមកទៅអូខេអឺគ្នាយើងក៏បានអឺបកស្រាយបានច្រើនហើយអញ្ចឹងខ្ញុំមកចាំបាច់បន្ថែមទេព្រោះអឺដូចពួកគាត់បាននិយាយអញ្ចឹងតកតងទៅនឹង career opportunity បើយើងធ្វើជា full stack គឺឱកាសយើងមានច្រើនមែនទែនយើងបើសិនជាឱកាសរបៀបថាខាង front ក៏យើងអាចទៅបានខាង back ក៏យើងអាចទៅបានដែរហ្នឹងហើយអញ្ចឹងយើងចូលចំណុចបន្ទាប់មកទៅអឺ future of full stack development អញ្ចឹងយើងអាចគ្រាន់តែជាគំនិតយើងឯងយើងមិនទៅជា specific ថាអាចគំនិតយើងទាំងអស់គ្នាត្រូវទេអញ្ចឹងខ្ញុំសូមគំនិតមតិយោបល់យើងម្នាក់បន្តិចមកតកតងទៅនឹងអនាគតបាទ full stack developer Kevin សូមមុនណាអឺខ្ញុំគាត់ថាជីបហ្នឹងវានៅតែបន្តទៅមុខធម្មតាហើយឬក៏អាចវាត្រូវលក្ខណៈត្រូវការច្រើនប៉ុន្តែមួយរយៈចុងក្រោយនៅពេលខ្ញុំ apply ការងារភាគច្រើនខ្ញុំអត់ស្អីជួបអីគេ back end front end ឬក៏ full stack ឬអីគេឬ software engineer ឬក៏ software developer យកមកអញ្ចឹងនៅពេលយើងចូលធ្វើគាត់ថាបាទ team ខ្វះ back end ឬអីអញ្ចឹងបាទគេត្រូវមូលខ្ញុំគឺគេនឹងត្រូវមូលទៅធ្វើ back end ឬក៏ខ្វះ front end ខ្ញុំត្រូវមូលទៅធ្វើ front end ខ្ញុំគាត់នឹងចំណាយពេលមួយចំនួនដើម្បី adapt ជាមួយនឹង technology ហ្នឹងហើយទៅធ្វើវាយកមកអញ្ចឹងអត់ស្អាតមានប៉ុន្តែអាហ្នឹងវាស្រៀងចូលទៅនឹង full stack ហ្នឹងដែរហើយខ្ញុំគាត់ថាអាដោយ demand តម្រូវការការងារគឺគេនឹងត្រូវការប្រភេទហ្នឹងនៅត្រូវការប្រភេទហ្នឹងច្រើនវាអត់បាត់តាទេទោះបីយើងគាត់ថាអូខេយើងនឹងមានស្អីគេ AI machine learning ឬក៏ technology ដែលគេកំពុង trending រាល់ថ្ងៃវាក្របមកដែរប៉ុន្តែវាគ្រាន់តែជា subject មួយថ្មីផ្សេងទៀតទេវាមិនព្រោះអា building ឬ builder ហ្នឹងគឺអ្នក developer ហ្នឹងគឺជាអ្នក build ហ្នឹងហើយសម្រាប់ឧទាហរណ៍យើងរៀន statistics ឬក៏អីគាត់បែបផ្សេងមួយផ្សេងទៀតទេយ៉ាអូខេចុះចំពោះបងតារាវិញអឺចំពោះខ្ញុំគាត់ថាពីខាង perspective technical វិញគឺជំនាញ full stack ហ្នឹងវានឹង aspect ដែលយើងដែលយកមកប្រើគឺវាអាចត្រូវបានផ្លាស់ប្ដូរលោតន័យថាឧទាហរណ៍បច្ចុប្បន្នហ្នឹង stack យើងមានដូចជា Vue, Tailwind, Webpack, Express, Mongo, Redis, AWS, Terraform មកចប់ហ្នឹងទៅមុខទៀត maybeយើងអាចដកមួយចេញចំណោមហ្នឹងយកឲ្យមកដាក់ចំណោមវិញអញ្ចឹងអា stack ដែលយើងរើសមកប្រើហ្នឹងវាអាចត្រូវបានដូរ update ដោយសារតែយើងមើលឃើញថាមាន technology ថ្មីដែលវាអាចដកឲ្យមួយចេញយកអាហ្នឹងមកញាត់ចូលក្នុង stack ហ្នឹងវិញចំនួន stack ដែលយើងមានមួយហ្នឹងអញ្ចឹងយើងត្រូវផ្នែកយើងត្រូវមើលច្រើនកន្លែងត្រូវសម្លឹងមើលច្រើនថាមានអីចេញមកថ្មីមាន trend យ៉ាងម៉េចអីយ៉ាងម៉េច concept យ៉ាដូចអីគេបើយើងនៅពេញនិយមប្រាទៅគេ web 2ទៅដល់ web 3ទៀតយ៉ាងដឹងថាការ store data ការអីវានឹងប្រែប្រួលទៅរបៀបយ៉ាងរបៀប blockchain ឬក៏អីយ៉ាងដឹងថាថ្ងៃក្រោយទៅពេលវា reach blockchain ទៅប៉ុន្តែ web 2ហ្នឹងក៏វានៅតែមានដែរមិនតែគាត់ថាយ៉ាដឹងថាយ៉ាវាអាច replace ឬក៏មិនអីមិនយ៉ាងដឹងហ្នឹងនិយាយទៅមានទាំង technology មួយទៀតវាមានជា concept ដែល emerge ចេញហ្នឹងក៏យើងត្រូវ adapt ខ្លួនដូចជាមួយយ៉ាងលើគេ promote ច្រើននឹង micro service រឿងអីអីហ្នឹងរឿងខ្ញុំជឿថា Kevin ធ្វើ micro service Java បើបែប្រាក់ថៃហ្មងវាអត់មាននៅក្នុងកន្លែងខ្ញុំធ្វើនឹងប៉ុន្តែគាត់ថាយើង extend ជា system ហ្នឹងថាយើងមាន core system មួយហើយយើង extend ជា system ច្រើនដែលភ្ជាប់ទៅ core system ហ្នឹងបាទហ្នឹងវាស្តៀង microservice ដែរប៉ុន្តែបើបែប្រាក់ថៃយើង config devops ឬក៏ server ឲ្យទៅជា fully microservice ហ្មងវាអត់តាន់ហ្នឹងនៅ hybrid នៅឡើយ
បាទណា hybrid monolithic អីគេ monolithic ហ្នឹង monolithic មួយបាទអញ្ចឹងទៅអាវាមានទាំង emerge ឡើងទាំង technical ទាំង concept បាទអូខេ micro survey អីគេទៀត serverless architecture headless cms back end as a service software ខ្លះយើង configure ចុះឡើងចុះឡើងទៅវាចេញជា back end ឲ្យយើងតែយើងមិនបាច់ខ្វល់ពី back end តបប៉ះអស់ហ្នឹងហ៎ហ្នឹងហើយចឹងយ៉ាយ៉ាយ៉ាអឺគេឃើញដូច ghost ខ្ញុំឃើញមិត្តភក្តិខ្ញុំមួយគាត់ប្រើ ghost ដើម្បីធ្វើដូចគាត់ចង់ធ្វើជា platform មួយហើយគាត់អត់ចង់ទៅ build back end ហ្នឹងឯងវាស្មុគស្មាញទៅធ្វើ admin panel ទៅគាត់ទៅ set up database ទៅធ្វើ API ធ្វើអីតែពេលគាត់ប្រើ service ghost ហ្នឹងមកគាត់ទៅ set up មក plat មកគាត់អាចអឺមានទាំង admin panel មានអីមក set ហើយគាត់គ្រាន់តែ build front end មកហើយបាទចឹងទៅគឺ landscape ហ្នឹងគឺវាដូររហូតចឹងទៅអឺក្នុងនាមយើងជា full stack អ្នកដែលធ្វើហ្នឹងគឺជួនកាលអឺវាអាស្រ័យលើ project requirement ឥឡូវហ្នឹងអូខេអឺ budget គេតូច time frame គេតូចចឹងយើងគិតថាអូខេ maybe មិនបាច់ code back end ខ្លួនឯងទេតែបើតែយើងចេះក៏ដោយតែយើង learn not to code ហើយយើងប្រើ back end as a service ប្រើ database ដែលស្រួល superbase sub firebase អីក៏ដោយ yes យើងមិនពេល focus លើ front ទេហ៎គេប្រើ T របស់ហ្នឹងអញ្ចឹងយើងអឺចេះថ្លឹងថ្លែងមានន័យថាយើងមានអញ្ញួរមួយយើងដំគ្រប់កន្លែងឡើយបើមិនយើងមានអញ្ញួរយើងឃើញតែគោអាហ្នឹងយើងត្រូវដំគ្រប់កន្លែងបាទមានថាចេះថ្លឹងថ្លែងដល់ពេលណាកោតពេលណាអត់កោតពេលណាប្រើអាស្រាប់ពេលណាកោតខ្លួនឯងយ៉ាដូចតែទៅមុខទៀតវាមានអីថ្មីរហូតហ្នឹងហើយអូខេនឹងជា input បងយ៉ាចំណុចរបស់លើកឡើងល្អដែរហ្នឹងហើយហើយនិយាយណែតល្អព្រោះអីពីមុនខ្ញុំលក្ខណៈថាគិតរឹងគិតរបៀបរឹងក្បាលវាថាអត់ទេមានសេកូដមកគាត់ទេដែលល្អ save from scratch ឬក៏អីចឹងទៅយើងក្លំឬក៏អីចឹងហើយអត់ចង់ប្រាលបដែលមានសាប់សាប់ឬក៏អីគិតថា on ឬក៏យ៉ាខ្ញុំមាន mindset ហ្នឹងពីមុនតែតែវាធ្វើឲ្យពិបាកមែនតើដើម្បីថាគេហៅចង់ start up ឬក៏ចង់ធ្វើអីមួយលឿនអត់តាន់គេតែចេះទម្លាក់ចុះខ្លះហ្នឹងហើយអូខេបានក្បោះក្បាយបាទហេខ្ញុំមានមតិខ្លះដែរតទៅទៅនឹងចំណុចហ្នឹងតែដូចទៅលើ Kevin និយាយមិញក៏ត្រូវដែររបៀបថាយើងគួរតែតលាក់បន្តិចចឹងណាប៉ុន្តែមុននឹងយើងអាចចេះប្រើរបស់គេខ្ញុំគាត់ថាយើងគួរតែធ្វើវាឲ្យបានច្រើនដែរដូច Kevin ធ្វើខ្ញុំគាត់ថាវាមិនខុសទេព្រោះអីតតយើងធ្វើតយើងដឹង process ហ្នឹងវាមិនអាចដែរហើយអីអាហ្នឹងគាត់និយាយបាល់ខ្ញុំទេបាទហ្នឹងហើយហើយខ្ញុំក៏អត់មានអីបន្ថែមទៅលើចំណុចនេះដែរព្រោះអីថ្ងៃនេះខ្ញុំដើរទៅជាហោះទេអត់ទេអត់បានបច្ចេកយោបល់យ៉ាតាមពិតត្បូងដូចខ្ញុំដើរទួចច្រើនដល់ពេលដល់ពេលចន្លោះចន្លោះមកជាអ្នកអញ្ចឹងហ្នឹងហើយដោយសារតែយើងមាន3អ្នកអញ្ចឹងអាចថាចំណាយពេល podcast នេះវារៀងយូរដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងអាចគេហៅចំណុចចុងក្រោយក៏ប៉ុន្តែចំណុចចុងក្រោយខ្ញុំចង់យកសំណួរពីអាចថាអ្នកដែលគាត់ follow page ឬក៏ social media ខ្ញុំមកបន្ថែមអញ្ចឹងព្រោះខ្ញុំគិតថាបើសិនជាខ្ញុំចេញជាផុសមួយប្រកបជាបានសំណួរឯតែដល់ពេលហើយផឹកមិញកន្លែង level អត់បានបញ្ចេញជាផុសអញ្ចឹងកន្លែងចំណុចនេះគឺអត់បានមានជាសំណួរទេហ្នឹងហើយអញ្ចឹងបើសិនជាគ្នាយើងមានចងល់អីបន្ថែមតទៅទៅនឹង full stack developer from zero នេះគ្នាយើងអាច comment សួរខាងក្រោមបន្ថែមទៀតហើយយើងបាននិយាយអស់ចំណុចហើយហើយយើងចង់ shout out ដែរទៅបង TFD ឬក៏បងតារាដែលគាត់បានចំណាយពេលក្នុងការចែករំលែកនេះក្នុងវិធានបទនេះហើយបើសិនជាគ្នាយើងចង់ទៅ check មើលព័ត៌មានបន្ថែមរបស់គាត់គ្នាយើងអាចចូលទៅ follow នៅក្នុងឬក៏ subscribe នៅក្នុង YouTube channel គាត់បានហើយគាត់ក៏មានបើកជា boot camp ទៅតង full stack developer នេះដែរបើសិនជាគ្នាយើងយេរៀនជួយចិត្តរៀននៅតាមវីដេអូគ្នាយើងអាចយេទៅ check មើលបានហើយសូមឲ្យខ្ញុំក៏ខ្ញុំជួយចិត្តរៀនតាមវីដេអូដែរប៉ុន្តែ
ដោយសារតែបច្ចុប្បន្នយើងមានការងារអញ្ចឹងយើងបដោតទៅលើការងារហើយពង្រឹងទៅលើ skill ដែលយើងកំពុងតែធ្វើបន្ថែមទៀតអញ្ចឹងទៅហ្នឹងហើយKevin ថ្ងៃនេះយើង special គឺបាន Kevin បង្ហាញមុខហើយបានវាគ្មិនបងក៏បានចូលរួមទៀតអញ្ចឹងជា episode មួយ special មែនតើហើយមុននឹងយើងបិទកម្មវិធីតើមានមតិយោបល់អីខ្លះដែរចង់ប្រាប់ផ្ញើទៅគ្នាយើងចំពោះបងតារាអូខេចំពោះពីខាងខ្ញុំចឹងសូមអរគុណអ្នកនាងដែលយាយដែលយើងមានឱកាសមកនិយាយចែករំលែកនៅពេលនេះអឺចាំបន្តទៅការចែករំលែកក្នុងទម្រង់វែង podcast អញ្ចឹងវាមានប្រយោជន៍ខ្លាំងមែនទែនដោយសារតែពីមុនខ្ញុំធ្វើតែវីដេអូ7 8នាទីយើងទីជាពង្រួមយើងអាចបាននិយាយ detail discuss របស់ក្បាយទេអញ្ចឹងទៅមុខទៀតគឺខ្ញុំសង្កេតថាអាចមាន topic ដែលយើងអាចចែករំលែកព្រោះថាយើងមាន topic ច្រើនណាស់ដែលអាចតទៅទៀតដូចជាអូខេ web 3 blockchain AI អីជាដើមហ្នឹងអញ្ចឹង keep going ហ្នឹងហើយអូខេយ៉ាហើយខ្ញុំក៏ទទួលបានសំណួរច្រើនដែរតើតង web 3ប៉ុន្តែអត់តន់មានពេល research បន្ថែមយ៉ាងព្រោះ web 3វាជាផ្នែកមួយផ្សេងហ្មងអញ្ចឹងតើយើងចំណាយពេលមានពេលចំណាយពេលទៅ research វាហើយអាចទៅអាចយកមកនិយាយបានអញ្ចឹងបើសិនជាអេតិចទៀតទៅយើងនឹងអាចដាក់ជា target topic ហើយសង្កេតថាយើងនឹងអាចមាន topic ផ្សេងទៀតជាមួយគ្នាអរគុណហើយ Kevin មានអីបន្ថែមហ្នឹងខ្ញុំអត់មានអីហើយក៏គាត់ថាសុខចិត្តដែលជួបបងតារាឃើញថានិយាយត្រូវគ្នាច្រើនហើយសុខចិត្តដែលបានចូល podcast មួយគាត់យេយេហ្នឹងហ្នឹងហើយតាមពិតពីមុនខ្ញុំអត់ចាប់អារម្មណ៍ទេថាការធ្វើ podcast ការ follow YouTube channel តើតងទៅនឹងផ្នែក IT នេះវាជា community គេថា community វាតតាចូល group ណាដែលជា group Facebook អីចឹងទៅ group Telegram មួយអ្នកជំនាញទៅអានឹងគេហៅ community អីចឹងណាតែជាក់ស្ដែងយើងអាចតាមដានទៅលើ podcast តើតងជំនាញនឹងហ្មងក៏អានឹងក៏ជា community ដែរយើងអាចឆាតសំណួរឬក៏ព័ត៌មានថ្មីថ្មីទៅតាម YouTube channel នឹងបានដូចគ្នាឬក៏ social media ផ្សេងៗផងដែរហើយសង្ឃឹមថាយើងនឹងអាចធ្វើវាបានច្រើន topic ទៀតព្រោះអីដូចយើងដឹងអញ្ចឹងបច្ចុប្បន្ន entertainment វាច្រើនជា entertainment content វាច្រើនជាង education content អញ្ចឹងបើសិនជាយើងអាចចូលរួមបង្កើតជា education content ជាពិសេសទៅលើផ្នែក IT យើងបានកាន់តែច្រើនខ្ញុំគិតថាវាកាន់តែល្អយើងអាចអង្គុយតាលោតាហេតុអីបានគេមិនគ្រប់តឬក៏អត់ថាហេតុអីបានគេមិនមើលទៅលើអាវិស័យIT នឹងច្រើនតាមពិតខ្ញុំគាត់ថាអាហ្នឹងមតិយោបល់ខ្ញុំណាយើងគួរតែបង្កើតអីដែលថ្មីហើយ creative ទៅតងអាហ្នឹងឲ្យបានច្រើនដើម្បីតែមិនតាមពិតបើតាមបទពិសោធន៍ខ្ញុំបើសិនគេបង្កើតខ្ញុំគាត់ទៅចូលទៅមើលហើយទោះជាមើលយូរមិនយូរវាតាមទៅលើ content ដែលគេបង្កើតដែរថាតើវាតាក់ទាញយើងអត់អីចឹងណាហ្នឹងហើយអានេះគាត់ទៅជាយេយោបល់របស់ខ្ញុំទេហ្នឹងហើយមានអីចង់បន្ថែមតិចទៀតទេឬក៏អស់ហើយបើអស់យើងនឹងបញ្ចប់ podcast យើងត្រឹមតែប៉ុណ្្នេះពួកអីបែរជាម៉ោងកន្លះហើយមែនទេពីខ្ញុំទៅដូចជាអស់ហើយអូខេបាទខ្ញុំក៏អស់ដែរអូខេអញ្ចឹងអរគុណច្រើនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនារហូតមកដល់ចំណុចនេះសង្ឃឹមថាជួបគ្នានៅអេពីសូតក្រោយទៀតអរគុណច្រើនបាយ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 